ស្ត្រីម្នាក់នេះគឺជនជាតិថៃបងប្អូនគឺគាត់បានខូចកលៀនហើយគឺគាត់ទៅលាងឈាមជារៀងរាល់ពេលហើយគាត់លាងមកប្រហែលឆ្នាំហើយមើលដៃគាត់បងប្អូនគឺគេធ្វើតាមខ្សែឈាមអញ្ចឹងណាអ្វីដែលខ្ញុំចង់លើកឡើងមកគឺចង់និយាយមកលើកទឹកចិត្តបងប្អូនដែលថាកំពុងតែមានបញ្ហាផ្លូវចិត្តកំពុងតែគិតអីអត់ចេញយើងដាក់ចោះយើងដើរទៅមុខបើសិនបងប្អូនណាដែលថាគាត់ឬក៏មិត្តភ័ក្ដិណាឬក៏គាត់មានទុកឬក៏គិតអីអត់តន់ចេញគិតអីអត់ច្បាស់យើងដោះលែងខ្លួនឯងឬក៏អាចទៅខេត្តមួយថ្ងៃពីរថ្ងៃអញ្ចឹងទៅព្រោះយើងទៅស្រូបយកខ្យល់អាកាសបរិសុទ្ធជួនកាលពេលនេះក៏យើងអាចគិតចេញអញ្ចឹងណាហើយបើថារឿងណាយើងកាត់ចោលបានយើងកាត់វាថាចេះមិនក៏មិនទៅវាអញ្ចឹងណាហើយយើងទទួលយកការពិតឥឡូវបកទៅអ្នកស្រីវិញគឺគាត់អត់ដឹងតែខ្លួនគាត់សុខគាត់មកត្រូវខូចកលៀនលៀងឈាមអញ្ចឹងឯងគាត់កើតកូនបាន3ខែបានដឹងថាគាត់ខូចកលៀនគាត់អត់ដឹងថាគាត់ហេតុផលអីបានវាត្រូវកើតទេយល់ទេចឹងសាច់រឿងហ្នឹងវាសុកជីវិតមនុស្សវាអត់ទៀងទេឃើញទេហើយឥឡូវហ្នឹងគឺគាត់ព្យាយាមរស់គាត់លៀងឈាម3 4ឆ្នាំហើយទាំងគាត់កើតកូនបាន3ខែគាត់ត្រូវលៀងកលៀនគិតមើលថាគាត់មានទាំងកូនគាត់មានទាំងជំងឺថាគាត់ត្រូវព្យាយាមប្រឈមមុខជាមួយនឹងជំងឺនិងផលវិបាកនឹងប៉ុណ្ណាទាំងមនុស្សអត់កើតអីអត់ដឹងខ្លួនឯងឈឺអីផងត្រូវអត់អញ្ចឹងគឺគាត់ព្យាយាមតស៊ូលៀងឈាមលៀងអីចឹងទៅហើយទាំងមានកូនទៀតទៅដល់ទៅទាំង2ទាំង3ចឹងណាអញ្ចឹងសម្រាប់យើងជីវិតយើងអត់ទៀងទេអញ្ចឹងយើងដាក់ចោះធ្វើខ្លួនឯងសុបាយចិត្តធ្វើយ៉ាងម៉េចក៏ដោយខ្លួនឯងធូរទ្រូងមើលពិភពលោកមួយហ្នឹងគឺគេហៅថាក្នុងផ្លូវល្អច្រើនទៅទោះជាអាណាគេថាអីថាទៅកុំទៅខ្វល់សំខាន់បេះដូងយើងចិត្តយើងវាគ្មានអាណាគេដឹងក្រៅពីខ្លួនយើងទេទោះជាពេលនឹងខុសក៏ដើរទៅមុខទៀតទៅផ្លូវវាមានឲ្យដើរតែរហូតនឹងជឿខ្ញុំតែមួយម៉ាត់ដែរគ្រប់យ៉ាងគឺមានផ្លូវទោះជាយើងសេថា no ក៏វាជាផ្លូវ no ដែរអត់ទោះយើងសេថា yes វាក៏ជា yes ដែរនឹងគឺជាផ្លូវដែរគ្រាន់តែជឿខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនតែប៉ុណ្ណឹងទៅបានហើយខ្ញុំលើកទឹកចិត្ត